បតែមិនចូលចំជើងពេញក្រងជើងទេបាទគឺចូលនឹងបំផាត់បន្តិចដល់ចូលអូខេមកកែនេះល្អមែនទេបាទកែបត់ដល់ចូលទៅបាទរងចប់កាត់មកកែខាងឆ្វេងរបស់ដារ៉ាត់បាទថយចមូលចូលបូដាតាំងទីគេប្រកណ្ដាលជួយស្ដាំកំពុងជួយទុកឆ្នាំថែមព្រោះជើងអូយមើលនេះចង្គង់ឡាយនេះហើយហុញលោកអើយបើវាស់គីឡូមិនតិចគីឡូទេមកចង្គង់អមិញមិញនេះស្មើនឹងយកអង្រែមកបុកកណ្ដាលដើមទ្រូងនោះមិនលេងសើចទេជើងគង់សម្បូរហើយបកាត់ជាមានលោហិតហោហើយកែងទៅទៀតហើយអញលាត់ស្នៀតចាប់បន់ចន្លោះឡៃនេះនេះអូចុងកែងស្ដាំពើសន្លែកបាទពេលដែលរួមចូលរੂកែងឆ្វេងចូលអោបកែងឆ្វេងសងមកវិញកែងឆ្វេងបុកត្រាំអូហយម៉ែគេហៅទៅដូចជាមកចាប់មែនទែន4មិនបោះពីរបស់មិនណាបាទមកហើយតាក់ពេជ្រមកចាប់ក្រៃបាទបានផងបាទមកលៀនរៀលទៀតពីការរបាយបានទៅលោថៃនឹងថៃនេះលទ្ធិ5វិកលាករថៃនេះដូចជាចង់ទៅបាទតកុំចោលឡើងហើយចូលអត់ទៅជ្រេតស្ដាប់ទូណាក៏ដាកីឡាករថៃរំលីដូចជាផ្ដោតពេកទៅហើយបាទហើយចេកអូចូលបាត់ព្រៃកៃយកលីនេះមាត់ឆ្នាំទាត់ក្រោមទៀតបាទទាត់ក្រោមទៀតទាត់សងវិញទាត់ក្រោមលីលីអាយអូយទាត់សងបែកចង់ទៅវិញបាទអូនេះមិនរួចទេបែកខ្ទេចបាទມັນយ៉ាងតិច5ដណ្ណាស់កងបាទបងមកកែងបាទកែងនេះចូលកចាប់ព្រោះតម្រងបាំងកចោព្រែកលោកមកបាទកែងនេះពួកបងចូលអាកទុយរំបាញ់នេះគឺចូលពេញបងបាទកចោព្រែកក្រោមបាក់ខ្ទេចខ្ទីហើយអូយឆ្វេងស្ដាំញាប់អើយទាត់ខ្ទេចអស់ហើយខ្ទេចអស់ហើយបាទ1 5 5ឆ្លាមនឹងគឺទាំងមុខទាំងជើងក្រោមគឺមកគឺមេខៅស្ដាំខៃឆ្វេងចុះគុំឆ្វេងចុះគុំឆ្វេងពីមេឃាហើយបងអាចចេញបោកចុះគុំស្ដាំមេឃាកែងទៅហើយបោកអូយឡាយនេះរត់រត់មកគៀងនេះលោតពាត់ពេញទាំងឡាយនេះទៅទៅទៀតមិនដល់មិនដល់មួយនាទីទេទេទឹកទី3ហើយតែនេះគាត់ថាអូចប់សពរូបបានទៅហើយបាទបាទបន្តែកទេបដូរចូលដើម្បីបោះកែងទៅលើបាទថាវថងនេះវិញផងណ້ອຍជុំគុំស្រាំសេងស្រឿនសេងជ្រុកបេះកែងមកកែងបោះអូហូយពេញសេងស្រឿនទៅណែបាទរុញកងាកបន្តិចប៉ែអូអូមិនមែនដេកមួលរមួលផ្សំគ្រេបាទបាទនេះមិនពួយជើងទៅត្រៃបោះចុកអូហេបាទសាប់គ្រប់ក៏សាវគ្គនេះបាទមិនមកគុំមួយជើងជួយបុកស្រែកន្លែងនេះក៏ដែរតែបានរត់មកចង្គង់ល្អណាជាប់ទេទៅហើយមកជួយសកម្មទាត់ក្រោមកាយាបាទសម្រានបាត់ហើយសម្រានហើយទៅកាត់មុខក្រោយបាទលើមរួយទេអ្នកកាថារដ្ឋាភិបាលចូល
ដាប់ដៃឆ្វេងស្ដាំមិនចិត្តចាប់ស្ដាំមួយជើងទៅលើរដ្ឋាភិបាលចាប់ជើងបានប៉ោះពោះម៉ាអូយបច្ចេកទេសអស់ចាមែនប៉ុនជាសាសំនឹងរហ័សនេះគួរដដែលទេកែងអូអូយចូលចំកែងអាប្រៀបបោបោផ្លេតកែងនោះកែងនោះទៅទៀតហើយធួនមែនតែមកកែងពូកំាងនេះជូនបងណយសម្រាប់ការឲ្យកម្លាំងចិត្តរាល់ការប្រកួតតាមឆ្វេងទឹកឆ្វេងសងអូកាប់បុកហិតហិតបាត់ហើយចូលទៅមកឆ្វេងដៃស្ដាំបញ្ហាមានដៃឆ្វេងទាត់ក្រោមមកចាស់អើបាទៅអីចេះអឺវ៉ាវមួយកែងបត់ចូលគុំត្រជាខាងតែម្ដងយើងមើលនេះហែឈឺមែនតើហើយបាទអូបាទលមូលតសៃបាទសម្រាប់បកគលគៀវបាទជើងនេះដូចគេថាពោះចឹកចឹងបាទផ្លាច់ឡើងគៀវបាទពេញផ្លូវលោឆ្វេងបាត់ស្ដាំទៅលើដឹកខេតដើរចូលទៀតចូលអោតចាប់បាត់វិញជ្រុងនេះកែងបាត់ពីដឹកខេតកែងបាត់ត្រឡប់វិញណែមួយមិនខេតដងពីធាក់ចេញរបស់ជើងក្រោមវិញទៀតអត់ដល់ឆ្វេងស្ដាប់កែងអូយយ៉ាងមិនទៅហើយបាទយ៉ាងមិនទៅហើយបាទសិនកែងបាទមួយកែងបត់ពីលើបាទដាក់អោនទៅចំទៅទូក្បាលតែម្ដងវណ្ណរាអត់រួយលើកបំបាក់រុញបាទផ្ដួលចោលទៅមួយរួយអីយ៉ាមួយជើងស្ដាំយ៉ាងមិនទៅហើយលេខដួលរមូលនៅលើទីសង្វៀនបាត់ទៅហើយអាញាកណ្ដាលកំពុងធ្វើការដើរចូលវិញលើកជើងទៅបណ្ដែដែរគាត់ចូលមួយជើងអូដាក់ឆ្វេងបូរ៉ាដើរឆ្វេងកែងរបស់បូរ៉ាជង្គង់បូរ៉ាពេញលោកអាញាកណ្ដាលមិនរាប់ទេបាទឃើញចលនានៃការប្រកួតរបស់បូរ៉ាបែបនេះជង្គង់ឆ្វេងនេះបាទគឺពិតជាធ្វើបានល្អមែនទែនបាទសម្រាប់កីឡាករគុណខ្មែរខេមជនបាទឥឡូវក៏មកទស្សនាការប្រកួតវិញចូលបាយអាមដៃស្ដាំទស្សនាលីមើលបាទចូលពេញម្ដង6ទៅហើយ5បាទនេះកន្លែងនេះកន្លែងនឹងចូលបាទ